កសិករចំនួន13ភូមិស្ថិតនៅក្នុងឃុំកោកធ្លុកលើស្រុកជីក្រាញ់ខេត្តសៀមរាបចំនួន100នាក់បានចូលរួមវគ្គបណ្ដុះបណ្ដាលស្ដីពីកសិកម្មចម្រុះអ្នកចូលរួមបានចែកចិញ្ចៀបី វគ្គបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មចម្រុះបានអញ្ជើញវាគ្មិនគឺលោកថៅថិនប្រធានការិយាល័យកសិកម្មស្រុកជីក្រាញ់ខេត្តសៀមរាបលោកថៅថិនបានមានប្រសាសន៍ថាអង្គការស្ថាបនាជីវិតបានធ្វើការសហការជាមួយការិយាល័យកសិកម្មស្រុកដើម្បីរៀបចំវគ្គបណ្ដុះបណ្ដាលកសិកម្មចម្រុះនេះឡើងក្នុងគោលបំណងពង្រឹងសមត្ថភាពកសិករឲ្យមានការយល់ដឹងថែមមួយកម្រិតទៀតដូចជាការធ្វើស្រែឲ្យស្មើល្អការជ្រើសរើសពូជសត្វល្អ របៀបប្រើប្រាស់ដីសម្រាប់កែលម្អគុណភាពដីរបៀបថែទាំសំណាបនិងវិធីសាស្ត្រកម្ចាត់សត្វល្អិតនិងការចែករំលែកបទពិសោធន៍ពីកសិករនិងកសិករកសិករចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលកសិកម្មចម្រុះនេះបានលើកឡើងថាការធ្វើស្រែតាមទំនៀមទម្លាប់បានធ្វើឲ្យពួកគាត់ចំណាយពូជស្រូវច្រើននិងបានប្រើប្រាស់ជីកសិកម្មមានការពន្យល់បង្ហាញពីរបៀបប្រើប្រាស់ឲ្យបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសធ្វើឲ្យពួកគាត់មានការខាត់បង់ថវិកាច្រើន ពួកគាត់បានបន្តទៀតថាវគ្គបណ្ដុះបណ្ដាលនេះបានធ្វើឲ្យពួកគាត់មានការយល់ដឹងកាន់តែច្បាស់ពីការអនុវត្តដំណាំស្រូវតាមគោលការណ៍ធម្មជាតិដែលជាបច្ចេកទេសថ្មីប្រើប្រាស់ពូជតិចទទួលបានទិន្នផលខ្ពស់និងកំពុងពេញនិយមនៅក្នុងស្រទាប់កសិករនៅទូទាំងប្រទេស